ខ្ញុំឈ្មោះពៅច័ន្ទថ្លាអាយុ69ឆ្នាំកន្លងមកមានក្មួយក្មួយដែលធ្វើការនៅមជ្ឈមណ្ឌលឯកសារកម្ពុជាដែលបានមកសួរសុខទុក្ខខ្ញុំហើយរំលឹកពីចំណងពលពតដូចនេះខ្ញុំមានចាប់អារម្មណ៍នឹកឃើញពីប្រវត្តិដើមរបស់ខ្លួនដែលមានការលំបាកគឺទៅមិញបើបើនិយាយទៅវាមានការឈឺចាប់ខ្លាំងវាមានការឈឺចាប់ខ្លាំងដោយថាពីចំណងពលពតនឹងមានការលំបាកខ្លាំងណាស់បើរាប់រឿងរាប់រៀបពីសាច់រឿងវាមិនអស់ដូច្នេះខ្ញុំមានអារម្មណ៍មួយថាល្អបានក្មួយក្មួយចុះមកណែនាំមកនិយាយពីប្រវត្តិដើមឲ្យខ្ញុំស្ដាប់អើចឹងខ្ញុំយល់ឃើញថាមានចាប់អារម្មណ៍ថាមានល្អទី1ដូចក្នុងការយល់ដឹងដែលខ្ញុំពីចំណងពលពតវាលំបាកយ៉ាងខ្លាំងដូច្នេះមានការឈឺចាប់ដោយសារតែណែចំណងនោះវាមានការលំបាកហើយទី1ដូចជាខ្ញុំនឹងដល់មកសម័យយើងឥឡូវនេះគេធ្វើល្អសម័យពលពតមកខ្ញុំរៀបការវិញគឺចាប់ដៃយកគ្នាគ្មានម៉ែគ្មានឪណាដែលមកដូចពីមុនដល់តែនឹកឃើញពីប្រវត្តិមុនមកប្រវត្តិក្រោយខុសគ្នាហើយមានអារម្មណ៍មួយថាពីជំនាន់នឹងហើយមកសម័យឥឡូវខុសហើយទីនេះនឹងបានឃើញថាក្មួយក្មួយបានយកកដោអីយកមកនឹងមានអារម្មណ៍ថាជាបន្តិចបន្តួចទេប៉ុន្តែបើពិនិត្យជាខ្លឹមសារគឺមានការជ្រើសច្រាស់ល្អបានក្នុងកដោនោះក៏ខ្ញុំមានចាប់អារម្មណ៍មិនតាមបានបើកមើលដល់បើកមើលទៅឃើញមានជាសភើឯកសារពីចំណងពពតមានម៉ាស់មានចែនមានអីហ្នឹងដូច្នេះបើកមើលទៅមានការឈឺចាប់ដល់បើកមើលជាសភើហ្នឹងឯកសារហ្នឹងមើលទៅឃើញថាដូចរឿងពិតពិតដែលខ្ញុំនៅពីដើមដែលឃើញហ្នឹងដល់ទៅមើលសភើហ្នឹងមានការឈឺចាប់យ៉ាងខ្លាំងដោយសារតែការឈឺចាប់នឹងនិយាយមិនចាញ់ដល់វានឹកឃើញពីប្រវត្តិនឹងលំបាកណាស់ហើយខ្ញុំសូមបីខ្ញុំពីចំណងពលពតណាជានយោបាយរបស់វាគឺវាដឹកនាំគឺទៅជឿវាទាំងសងសូមបីតាវាមកនាំណែនាំពីយុវជនយុវនារីជាសសរទ្រូងនៃសសរទ្រូងនៃជាតិអញ្ចឹងសូមបីអ្វីអ្វីក៏លះបង់ដែរដូចជាទៅអញ្ចឹងមានកភ្លើងអីអញ្ចឹងកភ្លើងធំយំធំពិតពិតនឹងកដងកដងណាកដងកភ្លើងអញ្ចឹងទៅសេចក្តីវាថាសេចក្តីពាក្យលីខ្លួនណៅដល់អញ្ចឹងរៀងនៅពីក្មេងដែរទៅអញ្ចឹងដែរដល់ពេលនឹកឃើញអីទៅទៅងាប់ឯងចោលម៉ែចោលឪគឺទៅចំណន់នោះវានយោបាយវានិយាយតែគួរឲ្យយើងមានការឈឺចាប់យ៉ាងខ្លាំងពីចំណងពលពតហើយមកដល់អញ្ចឹងមានការឈឺចាប់ម៉ែឪកូនចៅក៏មិនស្គាល់គ្នាធ្វើការគ្មានស្គាល់ពញុបទាំងថ្ងៃសូម្បីតែយកគ្រួសារនោះក៏ចាប់ដៃគ្នាយកដែរយកទៅមិនស្គាល់មុខថាប្តីនឹងមុខអាម៉េចអីអាម៉េចបើយើងមិនតាមទេគេយកវាយចោលសម្រាប់ចោលដល់តង់ហ្នឹងមានការខ្លាចដល់អញ្ចឹងទោះជាអាក្រក់ល្អក៏ផឹងទៅយកអញ្ចឹងដែរទៅមានវាសនាល្អក៏ជួបល្អបើអាក្រក់ល្អក្រក់អញ្ចឹងទៅដល់នឹកឃើញអញ្ចឹងក៏តាមតាណាអញ្ចឹងដែរហើយដល់ក្រោយមកដល់មើលកដោហ្នឹងវាមានជាឯកសារដល់យើងមើលទៅខ្ញុំមើលទៅដូចដល់អញ្ចឹងជាអានអីអញ្ចឹងទៅសម្រាប់ឲ្យចៅចៅដែលនៅក្រោយឲ្យពីស្គាល់ប្រវត្តិពីខ្មែរក្រហមលំបាកវាធ្វើបាបយ៉ាងម៉េចចៅចៅឯអាយុ8ឆ្នាំ9ឆ្នាំនឹកជីបែកពីម៉ែពីឪដល់អញ្ចឹងនឹកឃើញអញ្ចឹងបយលចៅចៅពីជំនាន់ខ្មែរក្រហមរហូតដល់អញ្ចឹងយើងរំលឹកដែលអ្នកដែលមិនតាន់កើតនឹងឲ្យស្គាល់ការលំបាកហើយម្យ៉ាងទៀតពិនិត្យពីសុខភាពដែលគួយគួយអានេះក្នុងការឆែកសុខភាពយ៉ាងខ្លាំងល្អណាស់ហើយខ្ញុំក៏បាន
มียนอารมณ์ละอ่อนเธอหาขมุดมวยเธอมีการมันตัวไอกระสากกำเพียนี่บานเอายืนแต่ใช้มือสกปรกคือไอยังเตอร์โอเมียนอารมณ์ละอ่อนเธอล้างดูท่าโอ้ยเมียนไอเปรียบเทียบบานนี่ไอจังเมียนไอนี่ยังเมียนอ่ะจูงโปเอาขมุดขมุดแต่สมัจจะเปิดกาในน้องไอกระสากกำเพียส่งเอาดักนอนประเคชนประเจี๊ยบประรับบานละอไอ้ขยมตกจัดเลยมุดมุดไอ้สมัจจัดเธอคือเบิกขยมมือได้ทานละอนะตัวตะไคร้ไหลนาก็ไปตะดูสฟอลแนกได้เถื่อกาจับร้อมน้องกาปีหลบบอกยืนอะไรเตะโรเยสมัจจัดไอ้กระซาการไปเจี๊ยบไหลนาก็ไปตะดูสฟอลให้ละอเมียนอารมณ์แจ่สับสายเธอคือประเจี๊ยบประรับยืนปีจำนอนอายุวัยปัญญมนี่